ជួយនាំជីវិតកូនខ្ញុំម្ចាស់មកវិញផង ជួយជីវិតកូនខ្ញុំម្ចាស់ផងទៅសូមឲ្យជីវិតគេត្រឡប់មកវិញមកព្រះអង្គជួយជីវិតកូនខ្ញុំម្ចាស់ផងទៅឲ្យគេរស់ឡើងវិញផង मुझे मेरा बच्चा लौटा दो। मुझे मेरा बच्चा लौटा दो प्रभु। អាត្មាអាចនាំជីវិតកូនរបស់អ្នកមកវិញបានប៉ុន្តែសម្រាប់ពេលនេះត្រូវមានអ្វីមួយយ៉ាងអាត្មាចង់ឲ្យអ្នកធ្វើ កណា ឆាប់ទៅរកផ្ទះមួយដែលមានគ្រាប់ពូជជាច្រើនយកមកឲ្យអាត្មាឃ្លា បាន មក ព្រះអង្គខ្ញុំកណានាំគេយកទៅឥឡូវនេះ ប៉ុន្តែអាត្មាចង់ឲ្យអ្នកចាំថាត្រូវនាំគ្រាប់ពូជនោះមកពីផ្ទះអ្នកណាដែលមិនមានអ្នកស្លាប់ឬក៏ស្លាប់ហើយអាចរស់ឡើងវិញបាន មនុស្សម្នាក់ដែលកើតមកហើយប្រកាសជាស្លាប់ទៅវិញនៅថ្ងៃណាមួយនេះគឺជាច្បាប់ធម្មជាតិមិនថាក្មេងចាស់អ្នកចេះឬក៏អ្នកល្ងងនោះទេ អ្នករាល់គ្នា គឺត្រូវតែស្លាប់មិនអាចជៀសផុតតើអ្នកចង់យល់ពីការពិតដែរទេ ការពិតបានប្រាប់អ្នកទុកជាមុនហើយមែនទេ ព្រះច័ន្ទក្នុងពេលរាត្រីគឺជាឧទាហរណ៍ដ៏ធំមួយ ដើម្បីពិសោធន៍របស់ច្បាប់ធម្មជាតិមានវងតារាជាច្រើន នៅជាមួយនឹងព្រះច័ន្ទថ្មី ហើយក៏បានរះឡើងរៀងរាល់រាត្រី នៅពេលដែលមានអនុភាពនៃពន្លឺព្រះច័ន្ទអាកាសធាតុក៏ភ្លឺស្វាង តែនៅពេលដែលព្រះច័ន្ទលិចភាពងងឹតក៏ចូលមកដល់ដដែលតាមការពិតភាពងងឹតមិនអាចភ្លឺឡើងវិញទេ បើគ្មាននរណាម្នាក់យកភ្លើងឬក៏អ្វីមួយបំភ្លឺជីវិតកូនប្រុសអ្នកជាបេះដូងរបស់អ្នកមែនទេ កណាគេគឺជាកែវភ្នែករបស់កណាគេនៅក្មេងណាស់ ពេលនេះអ្នកត្រូវស្ងប់អារម្មណ៍អាត្មាសូមប្រាប់រឿងមួយតិចចុះសច្ចៈគឺជាបរមសុខនៃជីវិតដរាបណាជីវិតមានក្តីទុក្ខសេចក្តីទុក្ខតែងតែតាមរងមនុស្សលោកដូចជាអន្ទោលតាមប្រាណឬគល់ដែលបណ្ដាលឲ្យកើតសេចក្តីទុក្ខគឺដោយសារតែចំណង4ប្រការដែលចងភ្ជាប់ជាមួយអ្វីគ្រប់យ៉ាងធ្វើឲ្យយើងដឹងថាគ្រប់យ៉ាងគឺតាមមកជាមួយយើង ព្រះពុទ្ធខ្ញុំម្ចាស់ដកខ្លួនពីសេចក្តីទុក្ខដោយរបៀបណា ពិតជាមានផ្លូវដោះស្រាយបានចេញពីសេចក្តីទុក្ខបណ្ដាលមកពីអវិជ្ជាមិនថាជារឿងអ្វីឬក៏នៅក្នុងស្ថានភាពបែបណាក៏ដោយចុះមិនថាជាសេចក្តីទុក្ខឬក៏ជាសេចក្តីសុខទេយើងត្រូវធ្វើចិត្តឲ្យស្ងប់នៅពេលដែលយើងធ្វើដំណើរនៅតាមផ្លូវនេះយើងអាចស្រាយចំណងទាំង4ប្រការបានហើយហើយយើងនឹងអាចទៅដល់ទីបំផុតនៃការពិតហើយក្នុងពេលនោះចិត្តរបស់យើងនឹងបានស្ងប់ផុតពីអ្វីទាំងអស់ យើងនឹងដឹងថាជីវិតនិងសេចក្តីស្លាប់គឺជាដីនិងខ្យល់ដែលបានបែងចែកដូចគ្នា។